្ញុំបាទសូមអនុញ្ញាតបងកាយគោរពស្វាគមន៍និងជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីកម្មវិធីព័ត៌មានប្រចាំថ្ងៃបានវិលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តម្ដងទៀតហើយគណៈពេលនេះគឺមានខ្លឹមសារព័ត៌មានថ្មីមួយមានចំណងជើងថាទោះបីចប់កុងត្រាក៏នៅតែធ្វើការជាមួយគ្នារៀបខ្លឹមសារមួយទៀតពាក់ព័ន្ធទៅនឹងចៃស្រីអូនបាទម្ចាស់ brand QC បងប្អូនស្គាល់ហើយនៅពេលនេះគាត់ជួយឧបត្ថម្ភដល់តែជែក500ដុល្លារអញ្ចឹងសូមប្រិមិត្តតាមដានទស្សនារូបភាពនិងស្ដាប់ខ្លឹមសាររួមដូចតទៅប្រិមិត្តជាទីមេត្រីអ្វីដែលធ្វើបងប្អូនចាប់អារម្មណ៍លើបណ្ដាញសង្គមសម្រាប់ថ្ងៃម្សិលមិញដោយសារតែកម្មវិធី live ផ្ទាល់របស់លោកស្រីត្រីដាណាបាទក្រៅពីការផ្សព្វផ្សាយលក់ផលិតផលថ្មីបាទមានចានមុខចានម៉ាករបស់ NNP នោះគឺលោកស្រីបានផ្សព្វផ្សាយអំពីកញ្ចប់បងរំលោះ1000ដុល្លារនៅប្រិមិត្តដែលបងប្អូនខ្វះថវិកាមិនសូវមានធនធានគឺថាអាចតាក់ទងបានចង់ខ្លាចជាតំណាងចែកចាយដែលបងរំលោះអញ្ចឹងព័ត៌មានលម្អិតក៏សូមតាក់ទងជាមួយនឹងភេកផ្លូវការរបស់លោកស្រីឬក៏សហការីធ្វើការផ្ទាល់ជាមួយលោកស្រីតែម្ដងនឹងបានព័ត៌មានលម្អិតមិនខានទេប្រិមិត្តហើយអ្វីដែលធ្វើបងប្អូនចាប់អារម្មណ៍នៅក្នុងការ line នោះគឺមានការលើកជាសំណុំពរមួយរបស់ fan ម្នាក់គាត់ថាសូមឲ្យលោកស្រីនឹងបន្តកងត្រាឲ្យលោកសេងមង្គលទៀតទៅព្រោះមើលទៅលោកសេងមង្គលនិង fan line ហ្នឹងមុនគឺថាសំណោះសំណោគ្នាណាដោយលោកមង្គលគាត់ប្រកាសថាថ្ងៃបញ្ចប់កុងត្រាកាលពីថ្ងៃ29ខែ6កន្លងទៅយ៉ាងគាត់អខាននៅក្នុងការឡាយជួបបងប្អូនទីរាយហើយបើសិនតែមានកុងត្រាបន្តពីលោកស្រីគាត់បានឡាយមកទឹកម្ដងដើម្បីផ្សព្វផ្សាយលក់ផលិតផល NNP ក៏ដូចជាសាកសួរសុខទុក្ខជាមួយ fan លើបណ្ដាញសង្គមអញ្ចឹង fan ហេតុតែចង់ឲ្យលោកសេងមង្គលធ្វើការឡាយលើបណ្ដាញសង្គមដើម្បីសុខសាកសួរគ្នាកុំអីនឹកគ្នានោះគាត់សុំឲ្យលោកស្រីនឹងបន្តកុងត្រាទៀតទៅហើយបងប្អូនដឹងថាលោកស្រីឆ្លើយថាមិនអត់ប្រិមិត្តគាត់ឆ្លើយថាតាមពិតទៅការងាររបស់លោកសេងមង្គលអត់ខ្វះទេឲ្យតែគាត់សហការជាមួយហើយកន្លងពេលដែលលោកស្រីកំពុងតែធ្វើការឡាយនឹងលោកមង្គលក៏នៅកំពុងធ្វើការជាមួយគាត់ដែរបាទមានន័យថាអញ្ចឹងឲ្យតែលោកសេងមង្គលសហការជាមួយគឺអត់ខ្វះការងារទេប៉ុន្តែកុងត្រានឹងចប់ក៏ដោយក៏មានការងារផ្សេងឲ្យគាត់ធ្វើដែរមានន័យថាអញ្ចឹងនៅប្រិមិត្តអញ្ចឹងលោកសេងមង្គលទោះបីគាត់ចប់កុងត្រាក៏មានការងារផ្សេងដែលធ្វើជាមួយលោកស្រីដដែលទេដោយលោកស្រីបញ្ជាក់ទៀតថានៅកំឡុងពេលពងឡាយនឹងក៏មានវត្តមានលោកសេងមង្គលកំពុងតែធ្វើការជាមួយដែរឲ្យតែគាត់ព្រមសហការជាមួយបាទគឺផ្នែកក្រុមហ៊ុន NNP នោះអីប្រិមិត្តអញ្ចឹងសង្ឃឹមថ្ងៃក្រោយថាមិនយូរទេគាត់នឹងមានផលិតផលថ្មីណាមួយទៀតដើម្បីឲ្យលោកសេងមង្គលធ្វើជា BA ហើយអាចឡាយលក់ជួបបងប្អូនលើបណ្ដាញសង្គមមួយទឹកម្ដងមួយទឹកពីរដងដូចមុនអញ្ចឹងនៅប្រិមិត្តអញ្ចឹងនេះជាព័ត៌មានមួយសម្រាប់ចែកជូន fan លោកសេងមង្គលដែលចង់ឲ្យគាត់ធ្វើការជាមួយលោកស្រីត្រីណាគេថាបានធ្វើរដាលទេប៉ុន្តែគ្រាន់តែកុងត្រាវាដាច់យើងមិនទាន់មានផលិតផលថ្មីមួយណាទៀតដើម្បីបន្តកុងត្រាឬក៏សហការជា BA បន្តទៀតនៅពេលនេះគឺថាគាត់ថតស្ពតពាណិជ្ជកម្មផ្សព្វផ្សាយលក់ជាមួយលោកស្រីបាទការងារដដែលគ្រាន់តែមិនមែនជា BA ជាការសហការថតបាទជារូបសញ្ញាបាទដើម្បីផ្សព្វផ្សាយពាណិជ្ជកម្មលក់ផលិតផល NNP អញ្ចឹងព័ត៌មាននេះគឺជាព័ត៌មានរីករាយសម្រាប់ fan បាទអ្នកគ្រប់គ្រងលោកសេងមង្គលក៏ដោយអ្នកគ្រប់គ្រងលោកស្រីទីរណាក៏ដោយដែលតែងតែពួកគេទាំងអស់នឹងតែចង់ឲ្យលោកស្រីទីរណាធ្វើការ live ជាមួយលោកសេងមង្គលឬក៏ថតរឿងអប់រំคลิปคล้ายๆឬក៏ spot ពាណិជ្ជកម្មបាទឬក៏ជាគេថាថតចម្រៀងលក្ខនឹងលក្ខគេចង់ឲ្យថតណាដើម្បីតែរឿងភាកក៏ដោយនេះជាទឹកចិត្តរបស់ fan នៅប្រិមិត្តឡូវក៏ថាគាត់នៅតែធ្វើការជាមួយគ្នាចាប់កងត្រាពិតមែនតែអត់មានទៅណាទេបាទនៅធ្វើការតដែលនៅប្រិមិត្តអញ្ចឹងសូមបងប្អូនរីករាយណាស់រីករាយចោះនៅព័ត៌មានមួយនេះបាទឥឡូវយើងងាកអារម្មណ៍មកតាមដានស្ដាប់នឹងទស្សនាខ្លឹមសារដែលនិយាយអំពីចៃស្រីអូនម្ចាស់ brand kusi បាទគាត់ជួយឧបត្ថម្ភដល់លោកតាជេកបាទចំនួន500ដុល្លារសហរដ្ឋអាមេរិកដោយសារតែលោកចៃជេកគាត់មានឧបសគ្គបាទផ្នែករញ្ញវត្ថុបាទគឺលុយកាក់មិនសូវសម្បូរអញ្ចឹងណាតាមប្រិមិត្តហើយលោកតាជេកហ្នឹងគាត់បច្ចុប្បន្នគាត់ថាមិនសូវមានការងារទេផ្នែកកំប្លែងផ្នែកអីតាមកញ្ចក់ទូរទស្សន៍ហ្នឹងគាត់ស្គាត់ស្បាយការងារអញ្ចឹងការចាយវាយវារៀងមិនសូវគ្រប់ហើយបងប្អូនយើងដែលដឹងព័ត៌មាននេះដូចជាចៃស្រីអូនជាដើមគឺថាគាត់ដឹងព័ត៌មានហ្នឹងហើយគាត់ចំណាយថវិកាផ្ទាល់ខ្លួននឹង500ដុល្លារដើម្បីជួយដល់លោកតាជេកយ៉ាងបងប្អូនដែលមានបំណងចង់ជួយតាជេកហ្នឹងគឺថាអាចជួយបានតាមរយៈប្អូនម៉ាដូណាបាទចៃស្រីអូនក៏គាត់ជួយតាមរយៈហ្នឹងដែរ
យើងតាក់ទងទៅខាងបងប្អូនមករុណាទៅគាត់មានជាកញ្ចប់ថាបេការដើម្បីគាត់គង់ទុកជូនតាចេញនៅប្រិមិត្តរៀបចំទុកដាក់ទុកជូនតាចេញដោយផ្ទាល់តែម្ដងអញ្ចឹងនេះជាព័ត៌មានមួយហើយខ្ញុំបាទសូមបញ្ជាក់បន្ថែមបន្តិចពាក់ព័ន្ធនឹងតាចេញគឺឈ្មោះពិតរបស់គាត់បងប្អូនខ្លះអត់ស្គាល់ទេណាឈ្មោះពិតគាត់គឺឈ្មោះឈុកប៊ុនធឿនដែលគាត់បច្ចុប្បន្នរស់នៅឯព្រៃវែងបាទនៅពីរៀងព្រៃវែងនៅប្រិមិត្តភូមិជ័យបាទភូមិជ័យនៅឯពីរៀងព្រៃវែងអញ្ចឹងទីតាំងដែលគាត់រស់នៅបច្ចុប្បន្នគេថាគាត់ដូចជាសុំកន្លែងគេដើម្បីស្នាក់នៅឬក៏លក់ដូរធ្វើតូបលក់ដូរទេនៅប្រិមិត្តហើយអញ្ចឹងបងប្អូនដែលមានការណាត់ទៅសូដល់គាត់ក៏សូមមេត្តាជួយគាត់តាមរយៈបងប្អូនម៉ាដូណាបាទនេះជាព័ត៌មានមួយនៅប្រិមិត្តអញ្ចឹងมันមានអ្វីវែងឆ្ងាយទៀតទេខ្លឹមសារសម្រាប់ថ្ងៃនេះគឺមាន2ចំណុចហ្នឹងអញ្ចឹងក៏សូមលំអរកាយគ្រប់លៀបប្រិមិត្តហើយសន្យាថាវិលមកជួបបងប្អូននៅថ្ងៃស្អែកគ្រាន់តែបងប្អូនបាទជួយចុច Subscribe រូបបណ្ដឹងមួយប៉ុណ្ណោះនឹងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីរូបខ្ញុំបាទបារីកំហុសឆ្គងបើសិនជាកើតមានបាទដោយអចេតនាកន្លែងណាក៏សូមបងប្អូនយើងមេត្តាអធិស្ឋាននិងចូលរួមមតិយោបល់មកខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយហើយបងប្អូនបាទកុំភ្លេចបាទជួយគាំទ្រផលិតផល NNP ក៏ដូចជាលោកសីមង្គលបន្តទៀតដើម្បីជួយជំរុញទឹកចិត្តឲ្យពួកគាត់នឹងថាបោះជំហានទៅមុខឲ្យមានឱកាសជួយសង្គមជាតិយើងបន្តទៀតផងដែរនៅប្រិមិត្តអញ្ចឹងគណៈពេលនេះខ្ញុំបាទសូមលំអរកាយគ្រប់លាសន្យាថាវិលមកជួបបងប្អូននៅថ្ងៃស្អែកអរគុណ